្រឹត្តិការណ៍ប្រណាំងរថយន្ត Offroad សន្តិភាពមណ្ឌលគិរី2023ដែលរៀបចំឡើងនៅទីលាន12 Motor Park ជាលើកដំបូងនោះត្រូវបានបិទបញ្ចប់ជាមួយនឹងភាពជោគជ័យនិងទទួលបានការវាយតម្លៃថាបានរួមចំណែកយ៉ាងធំធេងក្នុងការលើកស្ទួយវិស័យកីឡាយានយន្តនិងទេសចរណ៍ជាតិពីសំណាក់ថ្នាក់ដឹកនាំកីឡាករជាតិអន្តរជាតិប្រជាពលរដ្ឋភ្ញៀវទេសចរក៏ដូចជាអ្នកចូលរួមទាំងអស់គ្នាគួរជំរាបថាព្រឹត្តិការណ៍ប្រណាំងយានយន្តដ៏លំដាប់អន្តរជាតិមួយនេះដំណើរការទៅរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែមករាឆ្នាំ2023ដោយមានការប្រកួតកីឡាប្រណាំងយានយន្ត3ប្រភេទដ៏កក្រឹកកក្រែងមិនធ្លាប់មានពីមុនមកនៅកម្ពុជាក្នុងនោះរួមមានការប្រកួតរថយន្តឆ្លងកាត់ឧបសគ្គរ៉ាលីការប្រកួតរថយន្តឆ្លងកាត់ឧបសគ្គ Off-road និងការប្រកួតម៉ូតូហោះអមជាមួយនឹងការសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅទីលាន12 Motor Park ដែលជាទីលានប្រណាំងយានយន្តលំដាប់អន្តរជាតិធំជាងគេនិងដំបូងគេនៅកម្ពុជាស្ថិតនៅក្នុងភូមិមេប៉ៃឃុំពូជ្រៃស្រុកពេជ្រដាខណ្ឌមណ្ឌលគិរីនេះឱកាសបិទព្រឹត្តិការណ៍ប្រណាំងរថយន្ត Off-road នាល្ងាចថ្ងៃទី15ខែមករាឆ្នាំ2023ឯកឧត្តមថងសាវុនអភិបាលខណ្ឌមណ្ឌលគិរីបានថ្លែងថាការដឹកនាំរៀបចំឲ្យមានការប្រកួតកីឡាយានយន្តមកដល់ខណ្ឌមណ្ឌលគិរីនេះគឺបានផ្តល់ឲ្យប្រជាជននៅក្នុងខណ្ឌមណ្ឌលគិរីខេត្តជិតខាងជុំវិញក៏ដូចជាភ្ញៀវទេសចរដែលមកកំសាន្តនៅខេត្តភីអេសានបានទស្សនាដោយផ្ទាល់ការប្រកួតរថយន្តរ៉ាលីរថយន្ត Off-road និងម៉ូតូហោះដែលបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការតាក់ទាញភ្ញៀវទេសចរនៅខេត្តមណ្ឌលគិរីយ៉ាងច្រើនថែមទៀតឯកឧត្តមអភិបាលខេត្តបានបន្តថាតាមរយៈព្រឹត្តិការណ៍នេះគឺបានតាក់ទាញឲ្យភ្ញៀវទេសចរអន្តរជាតិកាន់តែស្គាល់ខេត្តមណ្ឌលគិរីហើយប្រជាពលរដ្ឋកម្ពុជាដែលរស់នៅខេត្តផ្សេងៗក៏បានមកឃើញទិដ្ឋភាពខេត្តមណ្ឌលគិរីដោយផ្ទាល់ផងដែរឯកឧត្តមថងសាវុនបានកោតសរសើរនឹងវាតម្លៃខ្ពស់ដល់ក្រុមការងាររបស់ទីលាន12 Motor Park ដែលបានសហការរៀបចំព្រឹត្តិការណ៍ប្រណាំងរថយន្ត Off-road ជាមួយអាជ្ញាធរខេត្តក៏ដូចជាភាគីពាក់ព័ន្ធប្រកបដោយភាពជោគជ័យពិសេសទៀតនោះឯកឧត្តមអភិបាលខេត្តក៏ចង់ឲ្យមានព្រឹត្តិការណ៍នេះនៅពេលក្រោយៗទៀតដែរដើម្បីតាក់ទាញការចូលរួមរបស់កីឡាករកីឡាការិនីប្រជាពលរដ្ឋភ្ញៀវទេសចរក៏ដូចជាអ្នកចូលរួមឲ្យកាន់តែច្រើនឯកឧត្តមបានមានប្រសាសន៍ដូចនេះថាយើងនឹងអាចមានពេលវេលាសមស្របណាមួយនៅក្នុងការធ្វើជាម្ចាស់ផ្ទះប្រកួតកីឡាបែបនេះនៅពេលខាងមុខទៀតនឹងឲ្យកាន់តែល្អជាងនេះនឹងឲ្យកាន់តែផុសផុលជាងនេះអ្វីត្បិតនេះជាបទពិសោធន៍លើកទី1តែសម្រាប់លើកទី2យើងនឹងរៀបចំទទួលបដិសន្ធារកិច្ចឲ្យបានល្អជាងនេះហើយសម្រាប់ក្រុមកីឡាករនឹងមកប្រកួតនៅទីលាន12 Motor Park នេះឲ្យកាន់តែច្រើនទៀតដែរជាមួយគ្នានេះអាយដាមហៅសារុនរដ្ឋលេខាធិការក្រសួងទេសចរបានថ្លែងថាទីលាន12 Motor Park ជាទីលានថ្មីហើយបង្កើតព្រឹត្តិការណ៍នេះជាលើកដំបូងហើយធំក៏ក្រឹកក៏ក្រែងទៀតដូច្នេះគឺជាព្រឹត្តិការណ៍តាក់ទាញភ្ញៀវទេសចរដ៏ធំសម្រាប់កម្ពុជាពីព្រោះវិស័យកីឡានិងវិស័យទេសចរនេះតែងតែផ្សារភ្ជាប់គ្នាអាយដាមរដ្ឋលេខាធិការបានចាត់ទុកទីលាន12 Motor Park គឺជាផលិតផលទេសចរថ្មីដែលបង្កើតឡើងនៅក្នុងខេត្តមណ្ឌលគិរីពិសេសគឺសម្រាប់ផ្ដល់ឲ្យភ្ញៀវទេសចរនិងប្រជាពលរដ្ឋអាចមកទស្សនាកំសាន្តដោយឥតគិតថ្លៃឬអាចនិយាយបានថាជាមេដែកស្រូបទាញចរន្តភ្ញៀវទេសចរមកកាន់ខេត្តមណ្ឌលគិរីឯកឧត្តមហៅសរុនក៏បានពិភាក្សាជាមួយនឹងឯកឧត្តមអភិបាលខេត្តនៅលោកប្រធានក្រុមប្រឹក្សាខេត្តអំពីការរៀបចំឲ្យមានព្រឹត្តិការណ៍កីឡានិងទេសចរផ្សេងៗទៀតសម្រាប់តាក់ទាញភ្ញៀវទេសចរមកស្គាល់ខេត្តមណ្ឌលគិរីឲ្យបានច្រើននិងបានអំពាវនាវដល់ប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរអញ្ជើញមកទស្សនាកំសាន្តនៅខេត្តមណ្ឌលគិរីពិសេសគឺទីលាន12 Motor Park ដែលជាទីលានប្រណាំងយានយន្តលំដាប់អន្តរជាតិដំបូងគេនៅកម្ពុជាស្វែងយល់ពីវិស័យកីឡាប្រណាំងរថយន្តប្រណាំងម៉ូតូដោយផ្ទាល់សូមជំរាបថាថ្នាក់ដឹកនាំក្រសួងទេសចរក្រសួងអប់រំយុវជននិងកីឡាក៏ដូចជារដ្ឋបាលខេត្តមណ្ឌលគិរីសុទ្ធតែមានសន្តិធនិយមថាការរៀបចំឲ្យមានព្រឹត្តិការណ៍នេះបានដោយសារប្រទេសកម្ពុជាមានសន្តិភាពដែលបានជំរុញឲ្យមានការអភិវឌ្ឍលើគ្រប់វិស័យរាប់ទាំងការអភិវឌ្ឍធនធានមនុស្សដែលមានជំនាញបច្ចេកទេសនៅក្នុងការអភិវឌ្ឍយានយន្តនិងធនធានមនុស្សដែលមានសមត្ថភាពនៅក្នុងការរៀបចំទីលានដ៏ធំបែបនេះនិងការរៀបចំឲ្យមានការប្រកួតលំដាប់អន្តរជាតិបែបនេះផងដែរម្យ៉ាងទៀតសន្តិភាពក៏បានផ្ដល់ឲ្យប្រជាពលរដ្ឋធ្វើដំណើរកំសាន្តទៅគ្រប់ទីកន្លែងតាមរយៈការធ្វើដំណើរលើផ្លូវដ៏ច្រើនខ្វាត់ខ្វែងតភ្ជាប់ទៅមកគ្រប់គោលដៅទេសចរតួយ៉ាងដូចជាគោលដៅខេត្តមណ្ឌលគិរីនេះជាដើមកីឡាករជាតិនិងអន្តរជាតិបានចូលរួមនៅក្នុងព្រឹត្តិការណ៍នេះក៏សុទ្ធតែបានបញ្ជាក់ពីការចូលរួមប្រកួតប្រកបដោយភាពរីករាយដោយសារនៅលើទីលានដ៏ធំមួយនេះពួកគេអាចបញ្ចេញសមត្ថភាពយ៉ាងពេញទំហឹងពិសេសកីឡាករនៅក្នុងប្រទេសដែលពួកគេពេញចិត្តចំពោះការរៀបចំព្រឹត្តិការណ៍នេះគឺធំធេងមែនទែនកីឡាករកម្ពុជាលោកវង្សកំហួតប្រណាំងរថយន្ត Off-road បានបញ្ជាក់ថាលោកធ្លាប់ចូលរួមប្រកួតនៅបរទេសច្រើនដងហើយមើលឃើញទីលាននៅបរទេសនោះគឺធំធំមែនទែនប៉ុន្តែចាប់ពីពេលនេះទៅកម្ពុជាមានទីលាន
12 motor phang ni muoy samrap totu riep cham ka prakuot doy neu prote ke ban kelako kambochea chah vasa rung ni ban meul khoeng pi cholana nei ka chou ruom robos kelako thmey thmey dal nang aach chamruoy dal visai kela pranang chien chon nei kambochea kan tae phol phol kelako pon notthikit បុតប្រវត្តិនិងកីឡាករឆាមទៀនចម្ដាំងពុលដែលជាកីឡាករប្រណាំងម៉ូតូហោះមកពីប្រទេសថៃក៏បានបង្ហាញនៅក្តីសោមនស្សរីករាយដែលបានចូលរួមប្រកួតលើកដំបូងនៅកម្ពុជាដោយពួកគេបានកោតសរសើរទៅលើការរៀបចំនៅទីលានដ៏ពីរ ប៉ុន្តែបានលើកឡើងថានេះជាលើកទី1ហើយដែលគេបានទស្សនាដល់ផ្ទាល់នៅការប្រណាំងម៉ូតូហោះដែលធ្លាប់តែទស្សនាតាមរយៈវីដេអូនៅប្រទេសដទៃហើយក៏ចង់ឲ្យមាននៅក្នុងប្រទេសខ្លួនជាយូរមកហើយដែរដូច្នេះការរៀបចំឲ្យមានការប្រកួតនៅខេត្តមណ្ឌលគិរីនេះគឺពិតជាត្រូវចិត្តមែនទែនសម្រាប់ក្រុមយុវជនទាំងអស់ កញ្ញាដូកកដាជាសមាជិកក្រុមការងារមួយរូបនៅក្នុងការរៀបចំព្រឹត្តិការណ៍នេះក៏បានបង្ហាញនៅអារម្មណ៍សប្បាយរីករាយនៅពេលបានចូលរួមជួយឲ្យព្រឹត្តិការណ៍នេះដំណើរការទៅដោយរលូនកាកណាបានបន្តថាកញ្ញាធ្លាប់តែចូលរួមជាមួយនឹងក្រុមការងាររៀបចំការប្រណាំងកង់នៅខេត្តសៀមរាបខេត្តកោះកុងខេត្តព្រះសីហនុជាដើមប៉ុន្តែនៅពេលចូលរួមនៅក្នុងខេត្តមណ្ឌលគិរីនេះវិញគឺពិតជាប្លែកភ្នែកមែនទែនដោយកញ្ញាក៏ចង់ឲ្យកម្ពុជាមានទីល
ជនទាំង3ផ្នែកគឺរថយន្តឆ្លងកាត់ឧបសគ្គរ៉ាលីរយៈពេល1ថ្ងៃនៅថ្ងៃទី13ដែលមានលោកវង្សកំហួតជាប្រធានគណៈកម្មការរៀបចំការប្រកួតរថយន្តឆ្លងកាត់ឧបសគ្គ off road មានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ដែលមានលោកព្រំរស្មីជាប្រធានគណៈកម្មការរៀបចំការប្រកួតនិងម៉ូតូហោះមានរយៈពេល1ថ្ងៃនៅថ្ងៃទី15ដែលមានលោកឈឹមនរិនហៅវ៉ែនអង្គរជាប្រធានគណៈកម្មការរៀបចំការប្រកួតលោកច័ន្ទវិចិត្របានបន្តថានៅក្នុងរយៈពេល3ថ្ងៃនេះការរៀបចំទីលានដំណើរការប្រព្រឹត្តទៅគឺគ្រប់ផ្នែកទាំង3ការស្នាក់នៅរបស់កីឡាករនិងការចូលរួមទស្សនាប្រជាពលរដ្ឋប្រព្រឹត្តទៅដោយរលូនមានភាពអធិកអធមប្រជាពលរដ្ឋមកទស្សនាកកក្រៃលែងរីឯសុវត្ថិភាពរបស់កីឡាករនៅក្នុងពេលប្រកួតឆ្លងកាត់ឧបសគ្គលំបាកខ្លាំងទៀតសោតក៏មិនមានអ្វីកើតឡើងគួរឲ្យកត់សម្គាល់ផងដែរ។